ឧបត្ថម្ភផ្ដាញ់មកដោយជូបទឹកផ្លែឈើសម្បូរដោយវីតាមីន C រំដាច់រវល់ដល់ច្រាំហេមីកំឲ្យអាកាសឆ្នះរង្វាន់ស្រាប់3លានដុល្លារកន្លងផុសត្រូវតែបណ្ដោះបណ្ដោយលោកពាក់ពីទៅតើដោយសោចមកពត់ទុំ150ឥឡូវនេះត្រូវចែកគ្នាជា3ម្នាក់គាត់50 50លោកពាក់50លោកយកបន្ទប់មកដល់ផ្ទះគាត់50លោកពាក់ពី50ចែកធ្វើសោចហីបាទអញ្ចឹងសរុបទៅបងបងដែលខំប្រឹងបានអាហារអ្នកដេកស៊ី100 100បាទចាអត់ទាន់ដឹងដែរទេណាចាំមើលតើនៅក្នុងវិញ្ញាសានេះរឿងនៅវិញ្ញាសាក្រោយទៀតអញ្ចឹងបើសិនជាគាត់ទាំងពីរប្រឹងប្រែងអាចគាត់នឹងស្ទះគាត់ថាបានមិនដឹងថាលោកចាត់នេះឬក៏លោកសារីវត្តនោះទេឥឡូវនេះលោកលោកស្រីនាងកញ្ញាដល់ពេលវេលារបស់លោកសុផវិញម្ដងសូមចាប់យកនៅចំណងជើងនៃកម្មវិធីរបស់យើងគឺចំណងជើងនៃវិញ្ញាសានីមួយៗចាស់សូមជើងបន្ទុក150តើភរិយារបស់អ្នកអាចដកលុយចេញពីមាត់ដបបានចំនួនប៉ុន្មានសន្លឹកក្នុងរយៈពេល3នាទីលក្ខខណ្ឌនិងរបៀបលេងបេក្ខនារីតម្រូវឲ្យប្រើដៃទាំងសងខាងដើម្បីដកលុយចេញពីមាត់ដបភ្នាល់ជាចំនួនសន្លឹកលុយដែលដកចេញបានបញ្ជាក់ចំនួនលុយដែលដាក់នៅមាត់ដបចំនួន25សន្លឹកក្រដាស់500ដបដាក់មាត់ទល់គ្នាដបមានចំនួន50ដបដបត្រូវទល់មាត់គ្នាដដែលហាមមិនឲ្យដបដួលរលំឡើយបើដបដួលរលំលុយទាំងនោះនឹងមិនរាប់បញ្ចូលនោះទេអូបាននេះថាដបនឹងមាត់ដបទល់គ្នាចេះបងអាចជាលុយសុកនៅកដាលអញ្ចឹងណាលោកចាប់ជាតិលោកចាប់ជាតិគាត់ប៉ះនិយាយថាហ្នឹងចាស់សុជាតិ50មានន័យថា10មកគូដាក់លុយនឹងកដាលមកសន្លឹកដល់មកគូទៀតដាក់លុយកដាល500ហ្នឹងបាទរៀលដែលជាប្រាក់រៀលនៃវិទ្យាចក្រកម្ពុជាហ្នឹងមួយសន្លឹកទៀតដល់មកមាន25សន្លឹក10មាន50មានន័យថា10មកគូដាក់កដាលប្រាក់មកសន្លឹកដល់មកគូទៀតដាក់កដាលប្រាក់សន្លឹកយើងដកលុយចេញពីមាត់10នេះធ្វើយ៉ាងណាកុំឲ្យ10នោះដួលរលំរយៈពេល3នាទីបាទរយៈពេល3នាទីគិតជាចំនួនលុយដែលដកបានអស់ប្រមាណថា3នាទីហ្នឹងដូចញ៉ាំមកអញ្ចឹងលោកចាន់នេះគិតថាប្រពន្ធលោកចាន់នេះដកបានពីរសន្លឹកឧទាហរណ៍ណាលោកសុផវិញដក13លោកប្រៃវុតវិញដកបាន5ឬក៏លោកពាក់នេះគឺថាដក6 7យើងដេញថ្លៃតាមនឹងដដែលអ្នកដែលដេញបានគឺមានសិទ្ធទៅដកលុយនៅក្នុងហ្គេមដែលយើងបានរៀបគឺដកលុយចេញពីមាត់10ហាម10រលុំក្នុងរយៈពេល3នាទីដួលប្រហែលដកឲ្យដួលប្រហែលដកអត់ចាញ់ដួលអត់ចាញ់ទេដួលមានន័យថាអត់រាប់បញ្ចូលនៅក្នុងចំនួនដែលយើងដេញយកឥឡូវចេះលោកសុផវិញយល់ហើយណាចាអញ្ចឹងយើងផ្ដាល់ជាចំនួនសន្លឹកមកយើងដាក់តិចតិចឲ្យដបនឹងទៅគាត់ទុកទេអត់ដល់យកចាហ្នឹងយើងសុំមើលសិនបាទសុំមើលដបនឹងតិចមើលចាឥឡូវនេះសូមបងប្អូនចាក្រុមការងារយកដបហើយនឹងសន្លឹកលុយយកមកបង្ហាញជូនផងសូមជ័យតែឧទាហរណ៍អាក្រមអត់រលំតែរលំមកលើឲ្យតែរលំអត់យកតែរលំគឺចាញ់ឲ្យតែរលំបាច់ដកចេញបានតែសាសាបានសាសាបានសុំជឿតែចាំបានតែស្បែកគុំណាចូលពីលុកចែកមកប្រឡងស្បែកគុំខ្ញុំលឺស្បែកគុំអីគ្រូណាក៏ជួយបានហើយកដាស់នឹងមានកដាស់ឥឡូវកដាស់500បាទដើម្បីអស់សង្ស័យយើងមើលទីតាំងពិតតែម្ដងបាទថាតើដបដាក់យ៉ាងម៉េចលុយដាក់យ៉ាងម៉េចបាទសូមសង្ឃាទាំងអស់គ្នាបាទសូមជឿឥឡូវទីទៀតក្នុងការងារយើងរៀបចំហើយគឺថារបៀបដកគឺដូចនេះឯង25ដបបាទបេក្ខជនទាំងពលរដ្ឋសូមងាកមកវិញបានឃើញហើយរបៀបនៃការដាក់ពាត់ដបទល់នឹងគ្នាហើយនឹងដាក់លុយកណ្ដាស់500លុយខ្មែរយើងហ្នឹង
ta đọc mà nó tiê ba năm mà sẽ lập bánh dân tay mơ tất cả cái này cứ lấy nơi trăm cả đá đòn bỏ bắt tay nó bê đại dương bạn khơi tình tăng hơi lấy cứ đã trong trong sẽ lập tê ná ai cũng có ai cũng bán chà chắc bắt bắt à lâu chá xong xua bong bong đang bay hay năng lục bè mi miền ấy chứ ngon lấy xua bằng thêm tiết đập bay dương bắt đầu chăm lại chùn bánh bạn khơi tình tăng hơi bây giờ dân nhóm mà lớn hơn chưa ôi thà bà phút nhóm khăn khi nhóm tệ tôi chứ bởi thà bà phút nhóm trăm cô dơ xong nàng hả năng Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn Và chúc lợi từ tiếp Mùi lợi đấy mà dơ tầm mùi Lợi chúng mình chùa phần Mùi bằng bàn Dơ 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 ไปในที่ก็เจอยกมาบ้านปีปีลักปีสำลักสำลักจะได้อันนั้นลักอะไรลักปีอะไรเนี่ยอ๋อเด้ลักไปไอ้ไปกันละไปยังไปสำลักยังเยอะไปยังไปบ้าบ้าไปบ้าฮะบ้าลงใส่ไปหมดไปหมดกันอะไรยังไม่ใช่เปล่าลูกแม่ปีไปสำลักเติมรวยเติมรวยแต่ไปในที่น้องไปในที่น้องให้มาไปแพร่ต่อไปต่อมาต่อไปอ๋อเติม นั่งเพื่อนมาเพื่อนเพื่อนมาจำเจ้าเลยเนอะจ้าแม่ตัวใส่พวกก็ต้องต่อเต็มปีจะแม่พวกจุ่มที่ปีมาลูกแม่มีเห็ดใบดอกเห็ดแดงต่อมาจะฟังจะไหมเยอะมาตายเลยใช่ใช่มาแตกมาตัดดอกใบใบใบอ่ะใบใบได้ได้ลูกแม่มีลุ่มลุ่มอ่ะกูสักทีเนี้ยจ้ะ ลูกแบงค์มีก็ได้ใครมาได้ในห้องวิทยาศาสตร์ดอกเลยลูกแบงค์มีก็ทาประปนยอมกลางไปเลยดิแค่ต้องยืนใจต้องมาลูกแบงค์มีเยอะแยะเยอะแต่ลูกแบงค์มีก็ได้ใครมาได้ในห้องวิทยาศาสตร์ดอกเลยลูกแบงค์มีก็ทาประปนยอมกลางไปเลยดิแค่ต้องยืนใจต้องมาลูกแบงค์มีเยอะแยะเยอะแต่ลูกแบงค์มีก็ได้ใครมาได้ในห้องวิทยาศาสตร์ดอกเลยลูกแบงค์มีก็ทาประปนยอมกลางไปเลยดิแค่ต้องยืนใจต้องมาลูกแบงค์มีเยอะแยะเยอะแต่ลูกแบงค์มีก็ทาประปนยอมกลาง
ំជឿចិត្តថាប៉ុនខ្ញុំចាស់ទី1ជឿចិត្តលើសមត្ថភាពប៉ុនទី2ខ្ញុំជឿចិត្តលើផ្លូវក្នុងរបស់ខ្ញុំណាចាចាក្នុងទៀតមានផ្លូវក្នុងទៀតមានផ្លូវក្នុងបើឡើងផ្ញើអីចុះឲ្យប្រពន្ធខាងមួយដល់ម្លាំងលាក់ប្រពន្ធមកឲ្យប្រពន្ធដឹងនេះគេហៅផ្លូវក្នុងបាទដាក់ផ្ញើអីណាឲ្យប្រពន្ធអញ្ញាណាអាចຕ້ອງຕົកទៀតបាទបាទ3នាទីលោកបេប៊ីថាអាចធ្វើបាន3ត្រឡឹកលុយចេញពីមាត់ដបដកបានបាទអូថ្ងៃនេះវិជិត្ររាប់បងប្អូនអរគុណរាប់បាទ1 2 3ចាប់បានបាទអូយទៅទៅបាទអរេទួបានកុំខ្វល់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 បាទកុំខ្វល់បាទកុំខ្វល់បាទអូទៅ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 ចាប់ស្រាប់រ៉ែលុងបាទអត់ទៅទៅបាទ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 ទៅហើយអើអើបាទឯណាបាទទៅទៅទៅទៀតទៅទៀតបាយខោចាំទៀតទៀតបាយខោចាំចាំមើលទៀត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 ไว้บ้านจํานวนตึกประเลิศพี่เอาไว้ในการกินบ้านนี่อ่ะไปบ้านมูลมาเด้อเด้2 3 4 5 6 7 8 9 10 11 12 13 14 15นี่เด้อจ้าถ่ายประมาณถ่าย10เชียงให้ก็ต้องนาทีទៀតบ่าแล้วนี่ในក្នុងเวียนี้บ่าយើងเคยថាลูกแปงมีประพันธ์บ่าวลูกแปงมีเพิ่นจะคลั่งอาจเพิ่นบ่า